អញ្ជើញក្រោកឈរឡើងដើម្បីគោរពភ្លេងជាតិនៃប្រជាណាចក្រកម្ពុជា ហើយតាមលោកជាសមាជិកក្រុមការខេត្តស្រាប់អាជ្ញាធរគ្រប់កំណត់ថ្នាក់ចំណុចគួរអំពីជីវភាពរស់នៅនិងបានជួបប្រស្រ័យរាល់ការលំបាករបស់ប្រជាពលរដ្ឋឡើយទោះបីអាយដាមកំពុងជាប់បំពេញសម្រាប់ទី4អាយដាមបានជួបចំណុចសម្រាប់កន្លងមករយៈរបស់ដោយបីត្រឹមសម្រាប់ប្រជាពលរដ្ឋរាយការណ៍ដោយសង្ខេបអំពីស្ថានភាពទូទៅរបស់រដ្ឋបាល7គីឡូម៉ែត្រការ៉េមានសង្កាត់ចំនួន9325នាក់គឺមាននៅបញ្ហាឆ្នោតប្រទេសលេខនៅតែមានភូមិ8នាក់ស្រី4នាក់ខាង436ហិកតា3ឆ្នាំ1000អស្កាត់មានដល់9ប្រការគឺអយុវណៈ ក្នុងខេត្តគ្រប់លំដាប់ថ្នាក់បាទខ្ញុំបានពណ៌នាំទូទាំងខេត្តពោធិ៍សាត់មិនមែននិយាយតែនៅក្នុងក្រុងពោធិ៍សាត់ទេនេះបាទហើយដែលមានការចូលរួមយ៉ាងអសិរផងនិងកុំចុះនៅតាមបណ្ដាស្រុករបស់យើងបាទមួយចំនួនជាប្រព័ន្ធរបស់យើងទាំងភូមិទាំងឃុំទាំងសង្គមក្នុងនាមខ្ញុំជាថ្នាក់ដឹកនាំរដ្ឋបាលខេត្តបាទជាថ្នាក់ដឹកនាំជំនួសមុខអន្តរប្រខេត្តបាទទី2គឺការជួបជុំនេះគឺក្នុងលក្ខណៈជាគ្រួសារត្រូវតែមានការចូលរួមបាទហើយខ្ញុំជម្រាបជូនថាបើយើងគ្រប់គ្រងយើង2000 3000នាក់នេះបាទភាគច្រើនក៏មានពុកម៉ែយើងមានអ្នកមាននិងអ្នកក្រអ្នកមានអំបុកគ្លដែលយើងការជាមួយនឹងប្រព័ន្ធអំណាចទី3អំណាចសាលាការរួចហើយបាទពេលដែលលោកមុននឹងចេញដីកាដីការូបបញ្ហានេះតើវាមានន័យយ៉ាងណាពីព្រាមឬការអនុវត្តដីកាព្រាមគឺអត់មានទេបាទគឺបាទចូលរួមបាទចូលរួមហើយយើងធ្វើអ្នកណាខុសឬក៏អ្នកមានឈ្នះអ្នកក្រដើម្បីកុំឲ្យមានភាពអយុត្តិធម៌បាទចំណែកដែលយើងធ្វើខុសតើយើងអាចនិយាយគ្នាបានគឺអត់ចេះអត់មិនមែនទេចេះអត់ទាំងអស់បាទប៉ុន្តែមូលហេតុអីវាពាក់ព័ន្ធជាមួយនឹងក្រមសីលធម៌អូជាប្រព័ន្ធរបស់យើងនេះលោកកសាងដោយគុណធានមនុស្សពូតំទេបាទគឺវាអាចចាក់ទៅចូលនិវត្តន៍គឺវាអាចទៅឯងបាទឬក៏យើងធ្វើមកនេះខ្ញុំតែតែនិយាយហើយនិយាយទៀតថាក្នុងជួរថ្នាក់ដឹកនាំទាំងអស់ត្រូវឲ្យគ្នាទៅវាខុសទីម៉ូតូទៅធ្វើអ្នកទៅទៅបីអញ្ចឹងលោកយាយលោកបានអងបាយបានហ្នឹងបានតែអ្នកអត់លេងទៀតហើយថ្ងៃនេះអត់មានអីទេ ទុកនេះហើយយើងយើងចាក់ចេញទៅតែម្ដងជាវៀងការប្លន់ច្រឡំអ្នកបាននៅតាមសំណពររបស់ខ្ញុំបាទក៏ដូចជា